សូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language ហើយនៅក្នុងវគ្គនេះខ្ញុំនឹងធ្វើការលើកយកនៅ bin បើយកមកចែកជូនដល់មេរៀនបងប្អូនអរគ្នាអញ្ចឹង bin នេះផងដែរបាទគឺជា function សម្រាប់ការដែលយើង which is convert ពី which is integer បាទទៅកាន់ binary សម្រាប់យើង read បាទអញ្ចឹងដូចទីហោថាកន្លែងនេះខ្ញុំនិយាយថា a បាទ set equal ទៅ10ចេះហើយខ្ញុំចង់ which is convert នៅ which is 10នេះដោយខ្ញុំចង់ return វាទៅកាន់ which is binary ដូច្នេះកន្លែងខ្ញុំនិយាយថា is going to be b បាទ set equal ទៅកាន់ bin ហើយវា load ឡើងមក which is យើងត្រូវមាននៅ number ដែលជា integer we support index នេះ which វានិយាយថា return the binary representation of the integer ដែលយើងកំពុងមាននេះហើយ which is នេះគឺជា leg which is យើងអាចនិយាយថាជា leg maximum ប៉ុន្តែយ៉ាងណាមិញបើខ្ញុំផាសនៅ a នេះវាចូលហើយខ្ញុំធ្វើការ print out នៅ b នេះបាទហើយខ្ញុំ print out ឥឡូវគឺបងប្អូនទៅចាំថា b នេះ b ដែលជា bin នេះគឺវាធ្វើការ which is going to be start បាទ start by 0b បាទ 0b ហើយបន្តមក leg ក៏ទៅយ៉ាងក្រោមបូកជាមួយនឹង leg bla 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 តាមហ្នឹងអញ្ចឹងឲ្យជាឧទាហរណ៍ដូច 0b 0001អញ្ចឹងទៅឬក៏ 0b 01ឬក៏ 0b1 អញ្ចឹងលក្ខណៈមួយ sample ហើយខ្ញុំ press play ឥឡូវគឺដោយសារ10អញ្ចឹងវានិយាយថា 0b 10បាទហើយបើខ្ញុំដាក់100ឯង like which is binary វា change ទៅតាមនេះដែរអូខេអញ្ចឹងដោយសារបងប្អូនបានយល់បើយើងនឹងបន្តទៀតបាទនៅក្នុងវគ្គក្រោយ